នៅក្នុងរយៈពេល24ម៉ោងកន្លងទៅនេះមនុស្សសរុប 54,114 នាក់ទៀតបានឆ្លងជំងឺ COVID-19 ខណៈអ្នកជំងឺ765នាក់បានស្លាប់នៅក្នុងរយៈពេលដូចគ្នានៅទូទាំងសហរដ្ឋអាមេរិកនេះបើតាមការដកស្រង់ទិន្នន័យចេញពីគេហទំព័រ Worldometer នាព្រឹកថ្ងៃអាទិត្យទី26ខែកញ្ញាឆ្នាំ2021ការបូកសរុបទិន្នន័យបន្ថែមខាងលើនេះនាំឲ្យចំនួនករណីឆ្លង COVID-19 សរុបនៅទូទាំងសហរដ្ឋអាមេរិកកើនឡើងដល់43,725,604ករណីក្នុងនោះមានអ្នកស្លាប់សរុបចំនួន76,058នាក់និងជាសះស្បើយឡើងសរុប 33.16 លាននាក់សម្រាប់ចំនួនប្រជាជនសរុបដែលកំពុងរស់នៅលើទឹកដីសហរដ្ឋអាមេរិកគឺជាង332លាននាក់ប្រធានាធិបតីអាមេរិកលោកโจ ไบเดนកាលពីថ្ងៃសុក្រសប្តាហ៍នេះបានថ្លែងថាប្រជាជនអាមេរិកប្រមាណ60លាននាក់នាពេលឥឡូវនេះមានសិទ្ធិទទួលបានការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 ដែលអភិវឌ្ឍឡើងដោយក្រុមហ៊ុនអាមេរិក Pfizer ដូសទី3ឬដូសជំរុញហើយលោកក៏បានជំរុញឲ្យពួកគេឆាប់ទៅទទួលការចាក់ផងដែរក៏បញ្ជាក់ថាត្រឹមថ្ងៃទី24ខែកញ្ញាឆ្នាំ2021សហរដ្ឋអាមេរិកបានចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 សរុបចំនួន338លានដូសក្នុងនោះប្រជាជន 212.56 លាននាក់ឬស្មើនឹង 64.8% នៃចំនួនប្រជាជនសរុបបានទទួលការចាក់យ៉ាងហោចណាស់មួយដូសនិង 182.58 លាននាក់ឬស្មើនឹង 55.6% បានទទួលការចាក់គ្រប់ដូសបរិយមេគង្គឡែនបង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅបរិយមេគង្គឡែនផ្ដើមជីវិតរីករាយនិងជោគជ័យនៅទីនេះ